េបាទសួស្តីអតិជនបាទពីហាងខ្មែរ8តោះគ្នាបាទថ្ងៃនេះគឺយើងមានស្តុកថ្មីជាមួយនឹង iPhone 12 Pro Max បាទមកទឹក LLA បាទថ្ងៃនេះគឺយើងមានចូល2ពណ៌ជាមួយនឹងពណ៌ blue ពណ៌មាសហើយជាមួយនឹងថ្ងៃនេះគឺយើងមានទាំង 128G និងបាទ 256G ក៏មាន 512G ក៏មានអញ្ចឹងសម្រាប់បងប្អូនដែលចង់បានជាមួយ12 Pro Max មកទឹកបាទសំណុំស៊ីនមកពីអាមេរិកអាចមកមើលបានពីហាងខ្មែរ8បាទហើយជាពិសេសជាមួយនឹងខាងហាងខ្ញុំក៏មានសេវាកម្មវាយដោះដូរស្រីបរំលោះជាមួយនឹងហាងផ្ទាល់និងរំលោះជាមួយនឹងខាងធនាគារបាទឯកសារងាយៗដាក់ភ្លាមបានប្រើភ្លាមអញ្ចឹងសម្រាប់អតិថិជនទាំងអស់គ្នាដែលចង់បានជាមួយនឹងប្រភេទអាវ៉ាមកតាក់ដែលមានគុណភាពខ្ពស់កំភ្លេចណាពីខ្មែរ8បាទអញ្ចឹងអរគុណច្រើនជម្រាបលាមើលមកទាំងអស់គ្នា